ចាងាកមករឿងព័ត៌មាននៃការឆ្លងរាលដាលនេះវិញតើយើងនិយាយអំពីរឿងនៅក្នុងសហគមន៍ម្នេះវិញអ្នកឆ្លងនិងអ្នកស្លាប់ដោយសារតែជំងឺ Covid-19 នេះមានសន្ទុះខ្លាំងចាប់បើទោះបីជាកម្ពុជាសម្រុកទៅចាក់វ៉ាក់សាំងបានជាង3លានអ្នកទៅហើយក្តីចាថ្ងៃនេះថ្ងៃខ្លះគឺមានអ្នកស្លាប់និងអ្នកបានអ្នកស្លាប់នឹងបានកើនឡើងរហូតដល់ទៅ20អ្នកក្នុងមួយថ្ងៃហើយជានៅទៅទៀតរីឯខាងកម្មកកម្មការនីរោងចក្រកាត់ដេរវិញគឺស្ថានភាពឆ្លងជំងឺនេះក៏មិនថមថយដែរនៅមានច្រើនដដែលចាលោកណារ៉េតើផ្នែកណាខ្លះដែលនៅតែឆ្លងច្រើនជាងគេនៅកម្ពុជាចាបាទគុណអ្នកស្រីខែសនងយើងឃើញថានៅពេលដែលមកដល់ពេលនេះទៅហើយហ្នឹងគឺស្ថានភាពជំងឺ Covid-19 នៅកម្ពុជាគឺមិនថមថយទេមានតែការឡើងផងនឹងករណីស្លាប់ដោយអ្នកស្រីខែសនងបានរីកាខាងដើមរួចទៅហើយគឺផ្នែកដែលពាក់ព័ន្ធនឹងការឆ្លងរាលដាលច្រើនជាងគេនោះគឺមានកម្មកកម្មការនីរោងចក្រហើយនឹងអ្នកដែលធ្វើការជាបុគ្គលិកនៅកាស៊ីណូនិងកម្មកសំណង់អ្វីដែលគួរឲ្យព្រួយបារម្ភនោះយើងឃើញថានៅក្នុងរយៈពេលប្រមាណជា23ថ្ងៃចុងក្រោយនេះគឺចំនួននេះគឺកើនឡើងដល់ទៅយើងឃើញ 16,000 អ្នកស្មើនឹងមួយខែកាលពីខែឧសភាអញ្ចឹងខែមិថុនានេះគឺចាប់ផ្ដើមមកនេះគឺចំនួននេះកើនឡើងខ្លាំងមែនទែនរហូតដល់7ថ្ងៃចុងក្រោយបើយើងយកតួលេខនេះមកគិតជាមធ្យមភាគគឺមានអ្នកឆ្លងជំងឺ Covid-19 នេះមួយថ្ងៃរហូតដល់ទៅ700អ្នកទៅហើយអ្នកស្រីខែសនងហើយអ្នកស្លាប់មានថ្ងៃខ្លះដោយអ្នកស្រីខែសនងមានប្រសាសន៍ដែរគឺ20អ្នកឯណោះដោយថ្ងៃ18ខែមិថុនាហ្នឹងមានដល់ប៉ុណ្ណឹងអ្នកហើយទៅសរុបទៅគឺមួយថ្ងៃប្រហែលជា15អ្នកបើយើងប្រៀបទៅថ្ងៃខែមុនគឺមួយថ្ងៃស្លាប់តែ4អ្នកទេដូច្នេះចំនួននេះគឺគួរឲ្យព្រួយបារម្ភចាលោកណារ៉េតនិយាយទៅវិធានការនៃការការពារទៅវិញតើមានប្រសិទ្ធភាពបែបណាខ្លះទៅលោកណារ៉េតបានជាស្ថានភាពនៅតែដូច្នេះចាបើយើងមើលតួលេខនៃអ្នកឆ្លងជំងឺ Covid-19 តាំងពីការផ្ទុះរីករាលដាលនៅក្នុងសហគមន៍ហើយរដ្ឋាភិបាលបានបិទគប់តំបន់ទីក្រុងនិងខេត្តជាច្រើនហើយក្រោយមកក៏បានអនុញ្ញាតឲ្យបើកឡើងវិញនេះគឺមិនមានការថមថយទេហើយការសម្រុកចាក់វ៉ាក់សាំងតួលេខយើងឃើញជាង3លាន5សែននាក់ទៅហើយដែលស្មើនឹង 35% នៃចំនួនប្រជាពលរដ្ឋដែលត្រូវចាក់10លាននាក់នោះតែយ៉ាងណានៅតែបង្ហាញថាបើសិនជាយើងឃើញករណីនេះកើនឡើងមិនស្វាងបែបនេះគឺវាអាចបញ្ជាក់ថាតួលេខនៃការចាក់វ៉ាក់សាំងនោះគឺមិនសូវជាមានប្រសិទ្ធភាពអីដែរទេហើយកង្វល់នេះគឺក៏លើកឡើងដោយអង្គការសុខភាពពិភពលោកដែរដែលថាមុខមាត់ជ្រោះមរណៈហើយថ្មីថ្មីនេះគឺអង្គការសហប្រជាជាតិក៏លើកឡើងអំពីកង្វល់ធំដែរអំពីការឆ្លងដល់កម្មកររោងចក្រនោះសូម្បីតែអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌិនក៏ត្អូញត្អែរអំពីការលំបាកនេះដែរថាឥឡូវនេះយើងចាប់ផ្ដើមមានបញ្ហានេះដោយសារតែប្រជាពលរដ្ឋខ្មែរនឹងមិនចេះខ្លាចជំងឺ Covid-19 ហើយមើលស្រាលមិនដឹងថាតើនេះគឺជាការមើលស្រាលឬក៏ដោយសារតែបញ្ហាអវ័យបន្ថែមទេដែលតកតងជាមួយនឹងការឆ្លងមិនស្វាងនេះវាអាចជាប្រសិទ្ធភាពវ៉ាក់សាំងហើយវាអាចជាការគ្មានជំរឿរបស់កម្មកររោងចក្រនឹងអ្នកដែលត្រូវរត់ទទួលទានដែលគ្មានជំនួយឧបត្ថម្ភអីនោះដាច់ស្បៀងអីក៏ខំប្រឹងប្រវេប្រវាទៅធ្វើការដែលប្រឈមមុខដែលមិនអាចនឹងទប់បាននោះបាទចាប៉ុន្តែលោកណារ៉េតរឿងវ៉ាក់សាំងនេះឃើញថាបានចាក់អីច្រើនដែរហេតុអីបានជាជួយមិនទាន់បានអញ្ចឹងពីរឿងវ៉ាក់សាំងនេះឃើញចាក់បានប្រមាណ3លានអ្នកអីទៅហើយនោះចាវ៉ាក់សាំងចាក់បានច្រើនមែនអ្នកស្រីខែសនងក៏ប៉ុន្តែវ៉ាក់សាំងនេះគឺចាក់តាំងពីខែដើមខែកុម្ភៈភាគច្រើនលើសលប់គឺជាវ៉ាក់សាំងចិនទេនៅក្នុងចំណោមវ៉ាក់សាំងជាង9លានដូសដែលបានទាំងទិញទាំងបានពីប្រទេសចិននោះគឺមានតែ 324,000 ដូសទេដែលបានមកពីប្រព័ន្ធឬយន្តការ WHO រឿងបកវ៉ាក់នោះរបស់វ៉ាក់សាំងអង់គ្លេសដូច្នេះជារួមគឺកុំថាឡើយតែអ្នកចាក់វ៉ាក់សាំងចិនដែលថាគ្មានមិនសូវមានប្រសិទ្ធភាពសូម្បីតែលោកហ៊ុនសែនថ្មីថ្មីនេះគាត់ចាក់វ៉ាក់សាំងអាស្ត្រាសេនការបស់អង់គ្លេសសោះហើយចាក់2ដូសរួចតាំងពីខែមេសានោះមកដល់នេះ2ខែជាងហើយស្រាប់តែលោកធ្វើចតាស់លេខសាក14ថ្ងៃដោយមិនអោយទៅជួបអ្នកដតីសូម្បីតែលោកធ្វើការនៅពីផ្ទះរហូតយូរមកហើយហើយយើងមិនដឹងថារឿងអីបានជាលោកគ្រាន់តែប៉ះពាល់ដល់អ្នកដែលផ្ទុកជំងឺ Covid ដោយប្រយោលសោះហើយត្រូវធ្វើចតាលេខសាក់ដែរបើទោះបីជាមានវ៉ាក់សាំងរួចទៅហើយដល់ទៅ2ដូសនោះបាទចារឿងកម្ពុជាឡើងទទួលបានវ៉ាក់សាំងពីអាមេរិកនិងអង់គ្លេសទៅវិញលោកណារ៉េតតើលោកមានអ្វីជម្រាបជូនលោកអ្នកស្ដាប់ទេអំពីបញ្ហានេះតើមានបញ្ហាអីខ្លះដែរទៅចារឿងនេះ
មានចម្ងល់ជាច្រើនដែរអ្នកស្រីខែសនងតាក់តងនឹងវ៉ាក់សាំងនៅប្រទេសអង្គប្រទេសកម្ពុជាយើងគឺហាក់បីដូចជាថាទទួលបានតែពីប្រទេសចិនសោះមិនបានទទួលពីប្រទេសដូចជាអាមេរិកដូចប្រទេសដែលមានវ៉ាក់សាំងល្អល្អមានគុណភាពទទួលស្គាល់ខ្ញុំបើកវងកញ្ចក់បន្តិចសិនមុននឹងចូលដល់នេះអ្នកស្រីខែសនងគាត់សូមជម្រាបថាវ៉ាក់សាំងចិនបើទោះបីជាមានការចាក់ច្រើនមានប្រទេសមួយចំនួនក៏រអ៊ូរទាំដែរថាការចាក់វ៉ាក់សាំងចិនវាហាក់បីដូចជាយុទ្ធនាការយកបរិមាណច្រើនជាងគុណភាពព្រោះមានប្រទេសយ៉ាងតិចក៏5ដែរនៅសៅអាហ្វ្រិកាគឺអាហ្វ្រិកខាងត្បូងហើយឧទាហរណ៍ជាក់ស្ដែងគឺប្រទេសម៉ុងโกលីដែលនៅរវាងចិននិងរុស្ស៊ីនៅជាប់ចិននិងរុស្ស៊ីហ្នឹងដែលមានប្រជាពលរដ្ឋតែជាង3លានអ្នកទេហើយចាក់វ៉ាក់សាំងនេះបានជាង 50% ហើយស្រាប់តែខែនេះឡើងផ្ទុះករណីឆ្លងជំងឺ COVID-19 នេះដល់ទៅ4ដងបើប្រៀបធៀបទៅពេលដែលមិនទាន់ចាក់វ៉ាក់សាំងបានច្រើនណាដូច្នេះនៅមានមន្ទិលច្រើនឯងាកមកសំណួរអ្នកស្រីខែសំណងសួរថាហេតុអីបានកម្ពុជាមិនសូវទទួលបានវ៉ាក់សាំងពីអង់គ្លេសនិងអាមេរិកនេះគឺជាសំណួរមួយដ៏ពិបាកឆ្លើយដែរគ្រាន់តែថាអ្វីដែលយើងឃើញកន្លងមកគឺកម្ពុជាហាក់បីដូចជាស្រវ៉ាស្រទិញទៅយកវ៉ាក់សាំងពីចិនបើទោះបីអង្គការសុខភាពពិភពលោកអត់ទាន់ទទួលស្គាល់ក៏ដោយដូច្នេះវាអាចមានការងាកទៅរកចិនខ្លាំងហ្នឹងក៏ថាបានដោយសារអីព្រោះសូម្បីតែជប៉ុនឲ្យវ៉ាក់សាំង1លាន5លានដូសទៅតំបន់អាស៊ីអាគ្នេយ៍អាស៊ានយើងនេះមានប្រទេស5មានទាំងវៀតណាមមានថៃដែរម្នាក់មួយលានក៏ប៉ុន្តែអត់ឲ្យកម្ពុជាទេដូច្នេះអានេះវាអាចជាតកតទៅនឹងរឿងបញ្ហានយោបាយនិងការទូតរឿងវ៉ាក់សាំងនេះក៏ថាបានដែរបាទចាលោកណារ៉េតជាចុងក្រោយពីបញ្ហាស្ថានភាពសន្ទុះនៃការឆ្លងអីស្ថានភាពការឆ្លងរាលដាលខ្លាំងនេះលោកណារ៉េតបានឃើញហើយយើងក៏បាននិយាយច្រើនដែរអំពីការឆ្លងនឹងក៏ឆ្លងច្រើនអ្នកស្លាប់ក៏នៅតែបន្តស្លាប់ច្រើនតើក្នុងស្ថានភាពបែបនេះកម្ពុជាត្រូវធ្វើដូចម្តេចខ្លះទៅចាអរគុណអ្នកស្រីខែសំណងចំណុចនេះគឺជាប្រការសំខាន់ណាស់រឿងដែលអ្នកវិទ្យាសាស្ត្រអីជាឲ្យយោបល់ទៅប្រទេសកម្ពុជាហ្នឹងគឺមែនតើមិនអាចពឹងអាស្រ័យទៅលើវ៉ាក់សាំងតែមួយមុខបានទេវ៉ាក់សាំងហ្នឹងគឺមានប្រសិទ្ធភាពបើសិនជាវ៉ាក់សាំងដែលមានគុណភាពខ្លាំងដូចនៅអាមេរិកអីគេចាក់ទៅគេមានប្រសិទ្ធភាពរបស់គេមែនគឺតួលេខអ្នកឆ្លងហ្នឹងវាថយចុះប៉ុន្តែវ៉ាក់សាំងដល់ចិននៅមានមន្ទិលច្រើនបែបនេះអញ្ចឹងប្រជាពលរដ្ឋហ្នឹងគឺត្រូវតែប្រយ័ត្នប្រយែងខ្លួនឲ្យមែនតើគឺបានន័យថាមិនត្រឹមតែប្រជាពលរដ្ឋទេតែប្រយ័ត្នប្រយែងខាងភិក្ខីខាងរដ្ឋាភិបាលក៏ត្រូវយកចិត្តទុកដាក់ខ្ពស់បន្ថែមទៀតដែរជាពិសេសគឺការដែលការពារតំបន់ដែលប្រមូលផ្ដុំកកកុញខ្លាំងដូចនៅតាមរោងចក្រអីអញ្ចឹងរដ្ឋាភិបាលត្រូវធ្វើយ៉ាងម៉េចធានាសុវត្ថិភាពរបស់កម្មករនិងអ្នកដែលកកកុញហ្នឹងគឺជួយសម្រួលដូចជាមធ្យោបាយដឹកជញ្ជូនអីកុំឲ្យគាត់កកកុញធ្វើការឲ្យឆ្លាស់វេនគ្នាឥឡូវហ្នឹងហាក់បីដូចជាមានការឆក់ល្វែងច្រើនហើយមួយទៀតគឺត្រូវតែជួយប្រាក់ឧបត្ថម្ភដល់អ្នកដែលរងផលប៉ះពាល់នឹងដើម្បីកុំឲ្យគាត់គ្មានជំរឿះចេះតែនាំគ្នាប្រមូលផ្ដុំប្រពាក់ប្រពូនគ្នាចេញទៅក្រៅដើម្បីរកទទួលទានហើយភ្លេចគិតអំពីការបង្ការជំងឺនេះបាទនេះគឺជាចំណុចដែលសំខាន់បាទចាអរគុណច្រើនលោកមុងណារ៉េតដែលលោកបានចូលមកបកស្រាយយ៉ាងក្បោះក្បាយជូនលោកអ្នកនាងបានជ្រាបអំពីស្ថានភាពនឹងការវិវត្តថ្មីជុំវិញការរីករាលដាលនៃជំងឺ COVID-19 នេះចាជួបគ្នានៅពេលក្រោយទៀតសូមជម្រាបលោកត្រឹមប៉ុណ្ណឹងសិនចា